ទេណា60ក្បាលកាប់ខ្លះហើយនៅបានប្រហែលជាមើលតែមើលសិនបើកោសាច់ពីទីចិត្តដល់ហើយចិត្តដល់ហើយក្រោលគោសាច Thank you.